អលោកណានៀងជាទីមេត្រីសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024បានថ្លែងថាក្រុមហ៊ុន Toyota គឺជាក្រុមហ៊ុនយក្សហើយមុននឹងធ្វើអ្វីមួយក្រុមហ៊ុនមួយនេះគឺបានកាត់គូលអត់អន់ខ្លាំងណាស់ហើយការវិនិយោគនៅកម្ពុជានឹងក្លាយទៅជាកម្លាំងចលករទាក់ទាញការវិនិយោគថ្មីថ្មីសម្ដេចថាប្តីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024បានថ្លែងថាក្រុមហ៊ុន Toyota គឺជាក្រុមហ៊ុនយក្សហើយមុននឹងធ្វើអ្វីមួយក្រុមហ៊ុនបានគិតគូរល្អិតល្អន់ណាស់សម្ដេចថាប្តីបានបន្តថាតាមរយៈការវិនិយោគរបស់ក្រុមហ៊ុន Toyota វានឹងក្លាយទៅជាចលករមួយក្នុងការចូលរួមចំណែកទាក់ទាញការវិនិយោគថ្មីថ្មីមកកម្ពុជាបន្ថែមទៀតថ្លែងក្នុងឱកាសអញ្ជើញជាអធិបតីសម្ពោធរោងចក្រដំឡើងរថយន្ត Toyota ក្នុងតំបន់សេដ្ឋកិច្ចពិសេសរយ៉ាគ្រប់ភ្នំពេញសម្ដេចថាប្តីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថាអញ្ចឹងការជំរុញបន្តទៀតរដ្ឋាភិបាលនឹងខិតខំដើម្បីជំរុញការបដិសដាល់ធនធានមនុស្សតេតួងវិនិយោគបន្ថែមទៀតដើម្បីបង្កើនសមត្ថភាពឲ្យខ្ញុំសូមស្វាគមន៍បាទមិត្តជប៉ុនដើម្បីបន្តចូលរួមនៅក្នុងការអភិវឌ្ឍប្រទេសជាមួយគ្នាក្រុមហ៊ុន Toyota 31ឆ្នាំជាមួយគ្នាសង្ឃឹមថា130ឆ្នាំក្រោយមាននាយករដ្ឋមន្ត្រីពេលនោះមកសម្ពោធកាន់តែធំជាងនេះបាទគូបទី130ពលដំណើរទៅមុខជាប្រចាំដែលយើងត្រូវបន្តឥឡូវឆ្នាំ71នៃទំនាក់ទំនងការទូតរបស់យើងឆ្នាំ70យើងសម្ពោធសមិទ្ធផលជាច្រើនឆ្នាំ70ឆ្នាំទី71យើងនឹងបន្តធ្វើហើយនឹងបន្តធ្វើតទៅទៀតហើយនឹងបន្តលើកឱកាសបាទបើកឱកាសទាំងវិនិយោគក្នុងស្រុកនិងក្រៅស្រុកដើម្បីរួមគ្នាធ្វើបង្កើនសមត្ថភាពរបស់យើងអាដាមលោកជំទាវអង្គពិធីតបូលជាទីមេត្រីការសម្ពោធដាក់ឲ្យដំណើរការរោងចក្រដំឡើងរថយន្ត Toyota របស់ក្រុមហ៊ុន Toyota ស្ថិតនៅក្នុង Toyota Suzu Manufacturing នៅក្នុងតំបន់សេដ្ឋកិច្ចពិសេស Royal Group រំពេញព្រឹកនេះគឺជាសក្ខីភាពមួយទៀតបង្ហាញនៅជំនឿទុកចិត្តនិងសក្តានុពលកម្ពុជាជួនវិនិយោគិនទៀតដែលកំពុងចាប់អារម្មណ៍នឹងធ្វើការសម្រេចចិត្តហើយក្រុមហ៊ុន Toyota គឺជាក្រុមហ៊ុនយក្សហើយតយក្សទៅណាគេឆាប់មើលឃើញយក្សមែនប៉ុន្តែមុននឹងយក្សធ្វើអីយក្សគិតគូរច្បាស់ណាស់បាទព្រោះយក្សមិនអាចចេះតែទៅទេអញ្ចឹងបើយក្សមកកម្ពុជាហើយពង្រីកនៅកម្ពុជាមានភាពជឿទុកចិត្តខ្ញុំថាក្រុមហ៊ុនផ្សេងទៀតគឺប្រកាសជាមានទំនុកទុកចិត្តហើយបាទហើយនេះគឺជាការតាក់មួយទុំណាស់បាទបាទតាមការថ្លែងរបស់សម្ដេចថាប្តីការដំឡើងរថយន្ត Toyota នៅកម្ពុជាគឺជាការផ្ដល់នមោទនភាពសម្រាប់ប្រជាជាតិកម្ពុជាហើយសម្ដេចថាប្តីបានបង្ហាញក្តីសង្ឃឹមថាមិត្តជប៉ុននឹងបន្តឈរយ៉ាងរឹងមាំជាមួយកម្ពុជាក្រៅតែពីការដំឡើងរថយន្តហើយនោះសម្ដេចក៏ចង់ឲ្យក្រុមហ៊ុនពិនិត្យការវិនិយោគលើខ្ចៅឬពូករថយន្តជាដើមសូមជម្រាបថារោងចក្រដំឡើងរថយន្ត Toyota បោះទុន7.37 លានដុល្លារជាក្រុមហ៊ុនឯកជនបង្កើតឡើងដោយក្រុមហ៊ុន Toyota Shusho Co operation នៃប្រទេសជប៉ុនមានភាគហ៊ុនចំនួន 90% និងក្រុមហ៊ុនកុងនុនគ្រុបចំនួន 10% រោងចក្រនេះមានសមត្ថភាពដំឡើងរថយន្តចំនួន2ប្រភេទទី1ជាប្រភេទ SUV ម៉ាក Fortuner និងទី2ជាប្រភេទ Pickup ម៉ាក Hilux ដែលមានទុនវិនិយោគចំនួន36,781,000 ដុល្លារអាមេរិកនិងមានបុគ្គលិកសរុបចំនួន150នាក់ហើយមានសមត្ថភាពដំឡើងរថយន្តចំនួន 1,320 គ្រឿងសម្រាប់ផ្គត់ផ្គង់តម្រូវការទីផ្សារឆ្នាំ2024ក្នុងនោះរថយន្ត Fortuner ចំនួន290គ្រឿងនិងរថយន្ត Hilux ចំនួន1,030គ្រឿង